ចឹងនៅក្នុងថ្ងៃនេះអាត្មាមានបជាដកថ្មីមួយទៀតឈ្មោះថាភិក្ខាបរម្ពរៈជាដកភិក្ខាបរម្ពរៈជាដកភិក្ខាផលដកស្រៈអេផលផលកហកណាផលដកស្រៈអេនឹងកជាងខដាក់ស្រៈអាភិក្ខាហើយបរម្បរៈបរមជាងបនឹងរភិក្ខាបរម្បរៈណាតកតងរឿងភូជនតកតងរឿងភូជននឹងដោយក្នុងការនោះព្រះអង្គគង់នៅក្នុងវត្តចេតពុនមានកដុំពីរម្នាក់ហ្នឹងគាត់ជ្រះថ្លាជ្រះថ្លាក្នុងប្រតនត្រ័យអញ្ចឹងទៅគាត់តែងតែបូជាពពុទ្ធណាជ្រះថ្លាចំពោះពពុទ្ធទៅគាត់ក៏បូជាចំពោះពពុទ្ធអញ្ចឹងទៅដោយសកការៈផ្សេងផ្សេងតាមឱកាសលទ្ធភាពរបស់គាត់ហើយគាត់ជ្រះថ្លាបធរទៅក៏រៀបជ្រះថ្លាប្រសង់ទៅក៏ប្រគេនចង្ហាន់ប្រសង់វរណាវច័យ4អញ្ចឹងទៅគេនចំពោះប្រសង់បន្តដល់ទៅបធរមិនដឹងទៅយកទៅឲ្យនរណាប្រគេនណាណាប្រគេនអង្គណាអានឹងចឹងទៅអត់ដឹងណាចឹងតសួរព្រះទូព្រះអង្គខ្ញុំព្រះអង្គបានបូជាហើយចំពោះពុទ្ធបានបូជាហើយចំពោះពធអើចំពោះប្រសង់ប៉ុន្តែមិនទាន់បានបូជាពធទេចឹងណាខ្ញុំព្រះអង្គគួរបូជាបុគ្គលណាដែលឈ្មោះថាជាការបូជាពធដឹងដែរញោមបូជាចំពោះបុគ្គលណាឈ្មោះថាបូជាធរណាណាណាដល់អញ្ចឹងទៅព្រះអង្គត្រាស់ថាអ្នកគួរបូជាចំពោះអណ្ណំទៅពួកអណ្ណំជាឃ្លាំងធរអញ្ចឹងទៅក្តុំ2ហ្នឹងក៏ជ្រះថ្លាក្រោយមកក៏រៀបចំប្រគេនចង្ហាន់ដល់ព្រះអានន្ទមានតាំងពីត្រៃចីវរប្រគេនចំពោះព្រះអានន្ទទៀតសន្ធិសន្ធមប្រគេនទៅព្រះអានន្ទបានសម្ពុតចីវរបានចង្ហាន់នឹងមកហើយនឹកឃើញថាអីព្រះសិរីបុត្រជាធម្មសនាបតីធម្មសនាបតីហ្នឹងហៅថាមេតបធរហើយយើងត្រឹមតែឃ្លាំងធរទេហើយដល់លមេតបធរណាគេញាតញោមព្រះសារីបុត្រអញ្ចឹងក៏យកទៅប្រគេនព្រះសារីបុត្រចំណាយព្រះសារីបុត្រនឹកឃើញថាយើងគ្រាន់តែជាមេតបធរទេប៉ុន្តែអ្នកជាម្ចាស់នៃធរណាគេព្រះសម្មាសម្ពុទ្ធព្រះអង្គជាម្ចាស់នៃធម៌អញ្ចឹង
ចង្ហាន់បិណ្ឌបាតនេះសំគួរព្រះសម្មាសម្ពុទ្ធក៏យកទៅប្រគេនព្រះអង្គថ្វាយព្រះអង្គតែព្រះអង្គទទួលហើយមិនឃើញនរណាឲ្យក្រៃលែងជាងព្រះអង្គទៅទៀតព្រះអង្គក៏សោយនៅចង្ហាន់បិណ្ឌបាតនឹងទៅតែអញ្ចឹងភិក្ខុទាំងឡាយក៏សន្ទនាគ្នាទៀតណាជែកគ្នាទៅអង្គសួរអ្នកទាំងឡាយសន្ទនាគ្នារឿងអីបានទូលព្រះអង្គទៅបានព្រះអង្គត្រាស់ថារឿងភ័ព្ទដែលប្រព្រឹត្តទៅតគ្នានឹងមានតាំងពីមុនមកម្លេះមានតាំងពីមុនមកមិនមែនតែក្នុងពេលនេះទេសម្បីតែមុនហ្នឹងក៏ធ្លាប់កើតរឿងចឹងដែរហើយក្នុងកាលនោះរាជាព្រះបាទព្រហ្មទត្តណាសោយរាជសម្បត្តិនៅក្រុងពារាណសីព្រះអង្គមានប្រោហិតម្នាក់ជាអ្នកថ្វាយនៅធរអ្នកសម្ដែងនៅធរជួយព្រះរាជាហើយចឹងទៅព្រះរាជានឹងតាំងនៅក្នុងធរប្រព្រឹត្តនៅទស្សពតិយធរមិនលំអៀងក្នុងអកតេអត់មានលំអៀងអីទេគឺល្អណាស់ចំពោះប្រជានរាអញ្ចឹងទៅអ្នកនៅក្នុងវាំងនឹងសរសើរអូល្អណាស់ព្រះរាជារបស់យើងល្អរមបានទេចឹងទៅអ្នកក្រៅក្រុងហ្នឹងក៏អញ្ចឹងណាណីក៏អញ្ចឹងអញ្ចឹងព្រះរាជាចង់ដឹងមើលតើយើងមានគេនិយាយអាក្រក់អត់ក៏លោថាគេនៅក្បែរហ្នឹងគេមិនហ៊ាននិយាយល្អពីយើងអញ្ចឹងក៏ខ្លែងខ្លួនធ្វើជារាសាមញ្ញធ្វើដំណើរយាងទៅជាមួយនឹងបរោហិតទៅធ្វើដំណើរទៅឆ្ងាយទៅដល់ស្រុកមួយនឹងឈ្មោះកាសិករដ្ឋមានស្រុកមួយនឹងចូលទៅក៏ទៅសម្រាកនៅនឹងសាលាសំណាក់មួយក្នុងសាលាសំណាក់នឹងចឹងទៅក្នុងការនោះមានអ្នកបម្រើកដុំពីរម្នាក់នឹងឃើញចឹងក៏ទៅប្រាប់ច្បាយនាយថាអូយមាននរណាទេមកនឹងស្អាតដល់ហើយដៃជើងនឹងរវត់រវន់ស្អាតពណ៌ដូចមាសអង្គុយនៅក្នុងសាលាសំណាក់កើតចិត្តស្រឡាញ់ក៏ប្រាប់ជាវាយនាយវាយនាយនឹងចេញមកមើលទៅព្រះរាជាទេតាព្រះរាជាអញ្ចឹងទៅឲ្យព្រះរាជានឹងគង់នៅតណ្ដឹងទៅចាំទូគុំនឹងធ្វើក្រយាស្ងោយសម្រាប់ព្រះអង្គទៅផ្ទះបាត់ទៅក្នុងកាលនោះមានតាបោះមានតាបោះមកប្រកបដោយរិទ្ធមានអភិញ្ញា5សមាបត្តិ8ហោះពីព្រៃមកមកសម្រាប់ក្នុងសាលាសំណាក់នឹងដែរហើយក្រោយមកមានព្រះបច្ចេកពុទ្ធនឹងមកហោះពីភ្នំនន្ទមូលមកក៏មកសម្រាប់នៅសាលាសំណាក់នឹងដែរតែអញ្ចឹងទៅជុំគ្នាកដុំពីរហ្នឹងក៏ទៅយកបាយទឹកមក
យកមកថ្វាយព្រះរាជាព្រះរាជាបានក្រយាស្ងោយនឹងហើយក៏យកទៅឲ្យជូនប្រោហិតហើយដល់ប្រោហិតក៏យកទៅប្រគេនព្រះតបោះហើយដល់តបោះយកទៅប្រគេនព្រះបជ័យកពុទ្ធហើយដល់ទៅព្រះបជ័យកពុទ្ធអត់មានប្រគេនអីតទៅណាទៀតទេឆានអស់ចឹងទៅក៏ຕ້ອງពីឆ្ងល់មានរឿងអីចេះហេតុអីបានប្រគេជូនទៅព្រះថ្វាយព្រះជាព្រះជាមិនឆានហើយមិនមានមាត់មិនមានអីសោះគ្មានសួរនរណាសោះយកទៅឲ្យបារោហិតហើយបារោហិតហ្នឹងក៏គ្មានសួរនរណាអីទាំងអស់ក៏យកទៅគេព្រះតបោះហើយតបោះហ្នឹងក៏គ្មានសួរអីដែរទៅយកទៅថ្វាយព្រះបច្ចេកពុទ្ធហើយព្រះបច្ចេកពុទ្ធអត់មានសួរអីទាំងអស់ឆានបដោយតើរឿងឆ្ងល់ក៏ទៅសួររឿងនេះមានតែយើងសួរបាត់ដឹងរឿងបានកដុំ2ហ្នឹងក៏ពោលចំពោះព្រះរាជាថាខ្ញុំព្រះអង្គនឹងបានឃើញព្រះអង្គមានប្ររូបនឹងទន់ភ្លន់ចេញចាក់ដែនមកកាន់ព្រៃស្ងាត់ប្រកបដោយផ្ទះកំពូលដ៏ប្រសើរមានអាសនៈដ៏ថ្លៃថ្លាដែលគេក្រាបបំរុងទុកទៅផ្វាយក្រយាស្ងោយដល់ឧត្តមជាផត់នៃស្រូវសលីជាផត់នៃស្រូវសលីដល់វិចិត្រលាយដោយសាច់ដ៏ស្អាតចំពោះព្រះអង្គដល់សេចក្តីស្រឡាញ់ពេញចិត្តណាស់ហើយព្រះអង្គទទួលផត់ក្រយាស្ងោយនៅហើយតែមិនសោយដោយព្រះអង្គឯងទេហើយត្រឡប់ទៅជាប្រទានដល់ព្រាហ្មណ៍ទៅវិញសូមក្រាបថ្វាយបង្គំចំពោះព្រះអង្គតើហេតុការដូចម្តេចបានជាព្រះអង្គធ្វើអញ្ចឹងបានព្រះរាជាត្រាស់ថាព្រាហ្មណ៍នេះជាអាចារ្យរបស់យើងជាអ្នកខ្វល់ខ្វាយក្នុងកិច្ចការតូចនិងកិច្ចការធំជាបុគ្គលគួរគោរពផងគួរឲ្យយើងហៅរកផងព្រោះហេតុនោះយើងគួរឲ្យភោជនរាជាថាព្រាហ្មណ៍ហ្នឹងក៏ធ្លាប់បង្រៀនធម៌យើងជាអ្នកខ្វល់ខ្វាយក្នុងរាជកិច្ចជំនួសយើងផងជាបុគ្គលគួរគោរពផងចឹងបានជាយើងត្រូវឲ្យនៅភោជននឹងចំពោះបុគ្គលនោះហ្នឹងអញ្ចឹងអ្នកណាដែលមានគុណជាងយើងយើងក៏បីឲ្យទានចំពោះបុគ្គលនោះអញ្ចឹងតើក៏ដល់ពីយល់ឡាអញ្ចឹងក៏ទៅសួរព្រាហ្មណ៍ទៀតតែឥឡូវនេះខ្ញុំសូមសួរព្រាហ្មណ៍ម្ដងព្រាហ្មណ៍អ្នកចូលប្រាប់ខ្ញុំមកព្រះជាបានប្រទាននៅភ័ត្រដែលលាយដោយសាច់ដ៏ស្អាតចំពោះអ្នកហើយអ្នកទទួលភ័ត្រហើយក៏បានប្រគេនៅភោជនហ្នឹងដល់ឥសីទៅវិញអ្នកប្រហែលជាដឹងថាខ្លួនឯងមិនមែនជាខេតនៃទានទេដឹងខ្ញុំសូមថ្វាយបង្គំចំពោះអ្នកតែការនេះជាសភាពដូចម្ដេចគាត់ថាខ្លួនឯងហ្នឹងមិនមែនជាស្រែបន់ទេហ៎បានជាប្រគេចំពោះព្រះតបោះព្រះឥសីទៅវិញហ្នឹងបានព្រាមថាខ្ញុំចិញ្ចឹមកូនប្រពន្ធឡើយទេនៅមានប្រពន្ធកូនទេតើណាខ្ញុំនៅមានប្រពន្ធកូនផងហើយជាប់ចម្ពាក់នៅក្នុងផ្ទះទៀតផងញាតិញោមមានកូនមានចៅអត់
ជាប់ចំពោះផ្ទះអត់ហើយខ្ញុំនឹងព្រៀនបដាយពរាជាថាសូមឲ្យព្រះអង្គនឹងសោយនៅកាមទាំងឡាយជារបស់មនុស្សផងទូមានពរាជាព្រះអង្គត្រេកអរទៅចំពោះកាមគុណជារបស់មនុស្សនឹងព្រះអង្គគង់ជាសុខក្នុងរីកសម្បត្តិអីចឹងទៅអប់រំទូមានពរាជាអញ្ចឹងហើយនោះបានជាខ្ញុំគួរប្រគេនភោជនដល់ឥសីវិញព្រោះឥសីលោកនៅក្នុងព្រៃលោកមានតបៈការដុតកម្ដៅនៅកិលេសនឹងអស់កាលដែលយូរចម្រើនដៃគុណមានចិត្តចម្រើនហើយលោកមានឈានមានអភិញ្ញាខ្ញុំនៅមានប្រពន្ធកូនពិតមែនតែខ្ញុំនឹងបង្រៀនពរាជាដោយធម៌ជាអ្នកជួយកិច្ចការពរាជាប៉ុន្តែវានៅមានភាពស្មោកក្រោកកិលេសការជាប់ចម្ពាក់ដោយការមកគុណនឹងនៅមានអញ្ចឹងខ្ញុំមិនសមគួរទេព្រោះជួននេះសមគួរដល់ព្រះតបស់នឹងឯងណាអញ្ចឹងទៅទៅសួរឥសីម្ដងសួរឥឡូវនេះខ្ញុំសុំសួរឥសីស្គងនោះស្គងថាអញ្ចឹងណាឃើញតែស្បែកអញ្ចឹងសរសៃរវីមរវីមហើយឃ្លៀកវិញសិតតរោមថាអញ្ចឹងណាហើយកញ្ចក់នឹងវែងហើយថ្មិញនឹងដែរដុះទេហើយយ៉ាងថាអញ្ចឹងហើយមានធូលីនឹងពេញតែក្បាលដែរកក់សក់ទេដែរស្អីមានតែខ្វល់រឿងស្អាតតុបតែងខ្លួនឯងនៅតែក្នុងព្រៃហើយលោកនៅក្នុងព្រៃម្នាក់ឯងមិនស្ដាយជីវិតសោះហើយលោកបានប្រគេនភោជនដល់ភិក្ខុណាភិក្ខុនោះប្រសើរជាងលោកដោយគុណដោយម្ដេចព្រះបច្ច័យកពុទ្ធនឹងអស្ចារ្យជាងលោកយ៉ាងម៉េចបានជាលោកនឹងប្រគេននៅភោជនចំពោះព្រះបច្ច័យកពុទ្ធថាលោកអស្ចារ្យទៅហើយអស្ចារ្យនៅក្នុងព្រៃតឯងមាននៅតបៈធរមានដល់លឈានទៀតណាហើយហើយមិនបានជាទៅប្រគេនព្រះបច្ច័យកពុទ្ធនឹងព្រះបច្ច័យកពុទ្ធនឹងមានគុណប្រសើរជាងលោកត្រង់ណាហើយណាបានតែបោះតបថាអាត្មានៅជីកដំឡូងនៅឡើយទេជីកដំឡូងឈ្មោះអាលុកៈអាលុកៈលំពៈផងតាលៈកន្តៈផងដំឡូងឈ្មោះពិលាលិផងដំឡូងគេឈ្មោះយ៉ាងនឹងតកលៈផងហើយច្រូតនៅសង្ហើយនឹងស្ដៅយកមកបែនបុកបរិភោគទៀតនៅម្នាក់ឯងណានាំយកគ្រឿងអន្លក់និងក្រអៅឈូគ្រឿងលក់ស្គាល់រាំងដើមរាំងដើមអីយ៉ាងណាហើយទឹកឃ្មុំហើយមានសាច់សាច់ដែលគេចោលណាហើយបត្រានឹងកទួតព្រៃមកបរិភោគផងនេះជាកំណាន់របស់អាត្មាអាត្មាជាបុគ្គលនៅដាំស្លទេហើយមានសេចក្តីខ្វល់ខ្វាយមានសេចក្តីប្រកាន់នៅឡើយទេនៅជាប់នៅប្រកាន់នៅខ្វល់ខ្វាយរឿងភោជននៅឡើយទេអញ្ចឹងតែអស់នៅកិលេសនៅហើយនៅព្រោះគាត់នៅរងាប់ស្ងប់រងាប់នៅកិលេសប៉ុន្តែនៅមានកង្វល់អញ្ចឹង
ពួកជននេះគួរដល់ភិក្ខុដែលជាអ្នកមិនដាំស្លមិនមានតណ្ហាមិនមានសេចក្តីប្រកាន់ព្រះតបអស់សេចក្តីប្រកាន់នៅក្នុងអត្តានៅជាប់ជំពាក់ចំពោះបញ្ញាខាននឹងហើយដល់ដល់ព្រះវិជ័យកពុទ្ធអស់បញ្ញអស់ការប្រកាន់ក្នុងបញ្ញាខានមិនមានតណ្ហាតបនឹងពោលអញ្ចឹងអញ្ចឹងទៅក៏នឹកអស្ចារ្យអញ្ចឹងទៅក៏ទៅសួរព្រះបជ័យកពុទ្ធទៀតឥឡូវនេះខ្ញុំសូមសួរភិក្ខុហៅព្រះបជ័យកពុទ្ធនឹងភិក្ខុដែលអង្គុយស្ងៀមមានវត្តល្អដូចឥសីនេះដូចជាឥសីនេះបានប្រគេននៅផាត់ដែលលាដែលសាច់ដល់ស្អាតដល់លោកទទួលផាត់នឹងហើយក៏របស់ដែលភោគស្ងៀមម្នាក់ឯងដូចមិនបានអញ្ជើញអ្នកដតីមកជាមួយគេនៅក្បែរហ្នឹងមកកណ្ដោមិនក៏មិនហៅបបួលគេហូបផងអញ្ចឹងណាញាតិញោមភ្ញៀវនៅក្បែរហ្នឹងឬក៏អ្នកដតីក្បែរហ្នឹងយើងមុនរបស់ដែលភោគហៅគេអត់ហើយអញ្ចឹងថាមកក៏បរិភោគស្ងាត់ស្ងៀមម្នាក់អាចអត់មានអញ្ជើញប្រគល់ដតីណាមួយឲ្យបរិភោគផងឡើយខ្ញុំសូមថ្វាយបង្គំចំពោះលោកតើមានហេតុដូចម្ដេចបានព្រះបច្ចេកពុទ្ធសំដែងថាអាត្មាមិនដាំស្លខ្លួនឯងទេមិនប្រើឲ្យគេដាំស្លទៀតកាត់ដោយខ្លួនឯងក៏មិនបានកាត់ប្រើឲ្យគេកាត់ក៏អត់ដែរហេតុនោះបានជាអីស្អីដឹងថាអាត្មាជាអ្នកមិនមានសេចក្តីកង្វល់ជាអ្នកប្រសិជ្ជាបាបគ្រប់ចម្ពោះគ្រប់យ៉ាងទាំងអស់ឲ្យតែថាបាបព្រះបច្ចេកពុទ្ធនឹងបានលះបង់ហើយទើបកាន់នៅចង្ហាន់ដោយដៃឆ្វេងកាន់សំបកឃ្លោកដោយដៃស្ដាំហើយប្រគេនភ័ត្រដែលលាយដោយសាច់ដ៏ស្អាតដល់អាត្មាតបនឹងមានឃ្លោកមានអីផងហើយប្រគេននៅផាត់ដល់ព្រះបច្ចេកពុទ្ធតាមពិតជនទាំងឡាយមានស្ដេចជាដើមនោះជាអ្នកប្រកាន់ថារបស់អញមានសេចក្តីហួងហែងគួរតែឲ្យទានដល់បុគ្គលដែលប្រកាសស្មារតីដល់អាត្មាណារាជានៅហួងហែងនៅចាប់ប្រកាន់ថានោះជារបស់អញនោះជាអញនោះជាតួខ្លួនរបស់អញដែលអំណាចនៃតណ្ហាមានអ្នកតតិជាកិលេសដែលស្អិតងាយដើម្បីនឹងលះបានអញ្ចឹងបុគ្គលណាអញ្ជើញនៅអ្នកឲ្យទានមកបរិភោគអាត្មាសង្កល់ថាបុគ្គលនោះជាអ្នកប្រព្រឹត្តខុសទំនងខុសទំនងដូចថាញាតិញោមយកចង្ហាន់មកប្រគេនព្រះសង្ឃហើយស្រាប់តែហៅញាតិញោមនោះមកបរិភោគជាមួយត្រូវអត់វាខុសទំនងឬក៏ថាយើងឲ្យនំប៉័ងដល់អ្នកសុំទានហើយស្រាប់តែអ្នកសុំទាននឹងហៅហៅមកបរិភោគនំប៉័ងជាមួយខ្ញុំតើត្រូវទំនងអត់អត់ទេអញ្ចឹងបកគលណាអញ្ជើញអ្នកឲ្យនៅទានឲ្យមកខ្លួនណាមកបរិភោគអាត្មាសង្កល់ថាបកគលនោះជាអ្នកប្រព្រឹត្តខុសទំនងនឹងព្រះបច្ចេកពុទ្ធនឹងសំដែងអញ្ចឹងតែអញ្ចឹងទៅដុំពីរនឹងជ្រះថ្លាសប្បាយចិត្តណា
ក៏បានពោលថាក្នុងថ្ងៃនេះព្រះរាជាដ៏ប្រសើរលើរដ្ឋបានយាងមកក្នុងទីនេះដើម្បីប្រយោជន៍ដល់យើងមែនហើយត្បិតខ្ញុំបានដឹងច្បាស់ក្នុងថ្ងៃនេះថាទានដែលគេឲ្យហើយជាពួកបុគ្គលណាមានផលច្រើនដឹងនៅខ្ញុំដឹងនៅដឹងថាទានឲ្យជាពួកបុគ្គលណាមានផលច្រើនដឹងនៅតន់ដឹងអីអ្ហ៎មិញទៀនបានដល់បុគ្គលណាមិញតែបច្ចេកពុទ្ធនោះហេតុអីបានព្រះបច្ចេកពុទ្ធត្រូវបានទទួលទៀនហ្នឹងដោយសារលោកមានគុណដ៏ក្រៃលែងគុណដ៏ធំនោះណាគុណដ៏ក្រៃលែងជាអ្នកអស់ទៅនៅកិលេសមានគួរឲ្យបរិជាទៅហ៎រាជាមានគុណគួរឲ្យទៅអាមាតទេអត់ទេចឹងទៀននឹងឲ្យដោយលំដាប់អញ្ចឹងគេហៅថាបរម្បរៈភោជននឹងប្រាភក្ខបរម្បរៈភក្ខបរម្បរៈណាអញ្ចឹងទៅក៏បានយល់ច្បាស់ថាទៀនដែលឲ្យហើយចំពោះបុគ្គលណាជាទៀនមានផលច្រើនស្ដេចទាំងឡាយជាប់ជំពាក់ក្នុងផែនដីព្រះរាជជាប់ជំពាក់ផែនដីអត់ពួកព្រានជាប់ជំពាក់ក្នុងកិច្ចតូចកិច្ចធំជាប់អត់ជាប់ពួកអីស្័យជាប់ជំពាក់នឹងមើមឈើនឹងផ្លែឈើជាប់អត់ឯភិក្ខុទើបរួចស្រឡះចាក់កិលេសណាព្រះបច្ចេកពុទ្ធឯណោះបានជាអ្នកអស់កិលេសអញ្ចឹងទៀនគួរឲ្យជីវបុគ្គលណាជាទៀនមានផលច្រើននោះអានឹងអញ្ចឹងទៅដល់ពីនឹងបានពោលអញ្ចឹងហើយព្រះបច្ចេកពុទ្ធកាលដែលសំដែងធោះចប់ក៏ខោះទៅកាន់ភ្នំនុនតមូលវិញទៅហ្នឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងនាភិក្ខុទាំងឡាយរឿងការឲ្យភោជនដោយលំដាប់យ៉ាងនេះមិនមែនមានតែក្នុងពេលនេះទេសូម្បីតែក្នុងការមុនហ្នឹងក៏ធ្លាប់មានរឿងយ៉ាងដែរព្រះអង្គក៏ត្រង់ប្រជុំជាដកទៅថាព្រះរាជាក្នុងកាលនោះបានមកជាព្រះអនន្តចំណែកខាងព្រាហ្មណ៍ប្រោហិតនោះបានមកជាព្រះសារីបុត្រហើយកដំពីក្នុងកាលនោះបានមកជាកដំពីក្នុងពេលនេះដំពីនឹងយកចិត្តធ្វើបន់នៅពីនោះមកអញ្ចឹងហើយព្រះបច្ចេកពុទ្ធបរិណិពានបាត់ហើយចំណែកខាងតាបោះក្នុងការនោះគឺតថាគតនេះឯងសុបនមោទនា